ជំរាបសួរអស់លោកស្រីជ្រាវប្រិមត្តជាទីមេត្រីលោកនេះកប់សេរីជាងមុនទៅទៀតសវណ្ណមនីនាជាកូនប្រុសរបស់លោករៀបសវណ្ណប្តូរលែនស្រីទំនើបតម្លៃកប់តោះយើងចង់នឹងថែព័ត៌មាននឹងណាដែរតាមដានព័ត៌មានទាំងអស់គ្នាបងប្អូនដែរនិយមតាមដានព័ត៌មានដែរជឿជាក់ថែប្រិមត្តជាច្រើនបានស្គាល់និងជ្រាបរួចមកថែតារាចម្រៀងទៅតែនឹងរះហើយបានគេស្គាល់ថាជាកូនប្រុសរបស់លោករៀបសវណ្ណបាននិយាយអំពីសមត្ថភាពនៅក្នុងវិស័យសិល្បៈចម្រ
ជាទីចាប់អារម្មណ៍យ៉ាងខ្លាំងសម្រាប់មហាជនថ្មីថ្មីនេះត្រូវបានគេដឹងថាមនីនាតបានបដូររថយន្តស៊ីទំនើបដែលមានតម្លៃខ្ពស់មើលដុល្លារឯណោះតារាចម្រៀងរូបនេះឃើញថាកាន់តែមានភាពលោឆាយទាន់សម័យគួរជាទីកត់សម្គាល់តាំងពីនៅវ័យក្មេងបើនិយាយពីជីវិតឯកជនរបស់តារាចម្រៀងរូបនេះវិញឃើញថាកាន់តែមានភាពលោឆាយជាមួយនឹងការរស់នៅប្រកបដោយភាពស្រណុកសុខស្រួល មានរបស់ប្រើប្រាស់សុទ្ធតែស្រីទំនើបទំនើបលើកពីនេះទៅទៀតអ្វីដែលធ្វើឲ្យแฟนๆកាន់តែមានការចាប់អារម្មណ៍បំផុតនោះគឺលោកបានបង្ហោះរូបភាពមួយសញ្ញាបង្ហាញអំពីឡានស្រីទំនើបពណ៌សដ៏ថ្មីស្រឡាងរបស់ខ្លួនដែលមើលទៅពិតជាមានភាពទាន់សម័យលេចធ្លោលោកគឺជាកូនប្រុសទី2ឈ្មោះសវណ្ណមនីនាតដែលកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីទស្សនិកជនជាច្រើន ចំពោះសមត្ថភាពនៅក្នុងវិស័យសិល្បៈចម្រៀងព្រមទាំងមានមុខមាត់ដ៏ស្រស់សង្ហាផងដែរនោះបានធ្វើឲ្យแฟนๆកាន់តែលួចច្រណែននិងរូបសម្បត្តិរបស់លោកដ៏សង្ហាកម្ររកបានផងដែរនោះអាចនិយាយបានថាគឺជាផ្នែកមួយនៃជីវិតដែលមានសុភមង្គលខ្លាំងណាស់ដែលមានឪពុកល្អខ្លាំងអាចហៅបានថាជាប្តីដែលនារីរីគ្រប់រូបប្រាថ្នាចង់បានលោកព្រាបស្វាត់ និយាយធ្វើអ្វីធ្វើឲ្យแฟนๆកាន់តែមានការចាប់អារម្មណ៍នៅថ្មីថ្មីនេះក្នុងនោះផងដែរតារាចម្រៀងនៅក្នុងវិស័យសិល្បៈសវណ្ណមនីនាតមានវ័យក្មេងពោពេញទៅដោយសមត្ថភាពនិងភាពជោគជ័យយ៉ាងខ្លាំងប្រិយមិត្តពិតជាបានជម្រាបលំហើយថាលោកព្រាបសវណ្ណមានកូនប្រុសទី2របស់លោកឈ្មោះសវណ្ណមនីនាតមានមុខមាត់ដ៏ស្រស់សង្ហាទាំងសម្លេងដែលគួរឲ្យជាទីចាប់អារម្មណ៍សម្រាប់ ទស្សនិកជនដូចជា fan ជួយអ្វីផងដែរព័ត៌មានខ្លីក៏ត្រូវបានបញ្ចប់សូមអរគុណចំពោះការតាមដានស្ដាប់សូមជួយចុចឡាញនិងចុចសាប់ស្ក្រាបដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ